ចូលឆ្នាំខ្មែរបែកសង្សារមិនទាន់រកសង្សារថ្មីបានផងញ៉ាំបូស្ត្រងបានឡានថ្មីខ្លាញ់គោមួយបាត់ក្រោយភ្លៀងមេឃស្រឡះអូនប្រុសផលីក្រោយសម្រាកចូលឆ្នាំខ្មែរត្រឡប់មកពីធ្វើការវិញមិនទាន់បាត់ខូចចិត្តរឿងសង្សារបែកផងឥឡូវគោះបូស្ត្រងត្រជាក់ត្រជាក់ញ៉ាំមួយកំប៉ុងត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងដូចជប់ជីវិតថ្មីអបអសាទរប្អូនប្រុសខំផលីអាយុ18ឆ្នាំមុខរបរកម្មកររោងចក្រខ្លាយជាម្ចាស់ឡានថ្មីខ្លាញ់គោពីបូស្ត្រងលេខរៀង056បច្ចុប្បន្នរស់នៅភូមិម៉លសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបើតាមសម្ដីប្អូនប្រុសបានឲ្យដឹងថាក្រោយពីសម្រាកចូលឆ្នាំខ្មែរត្រឡប់មកធ្វើការវិញមេឃក្តៅខ្លាំងពេកក៏ទិញបូស្ត្រងត្រជាក់ត្រជាក់ញ៉ាំមួយកំប៉ុងគោះឃើញរូបឡានភ្លាមលោតផងស្រែកផងផ្អើលអស់អ្នកធ្វើការជាមួយគ្នាហើយឈប់ខូចចិត្តបន្តទៀតទោះបែកសង្សារមិនទាន់រកបានសង្សារថ្មីពិតមែនប៉ុន្តែបានឡានថ្មីខ្លាញ់គោមកលួងលោមចំនួនបូស្ត្រងឆ្ងាញ់ខ្លាំងហើយមានរង្វាន់ច្រើនទៀតចង់ឆ្ងាញ់ចង់បានឡានញ៉ាំបូស្ត្រងបូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award បូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា